នេះគឺជាពហិបងប្អូនបាទពហិថាស្អាតមែនតើបងបាទមានគោក្បាច់រចនាស្អាតនៅខាងនោះទៀតគេតំសាងសង់ធ្វើអត់ទាន់ហើយបាទ Hello សួស្តីបងប្អូនគ្នាបាទថ្ងៃនេះខ្ញុំនៅវត្តបារមីមង្គលបារីបាទនៅក្នុងទីក្រុងភ្នំពេញបាទខ្ញុំឃើញវត្តនេះវាស្អាតបងប្អូនបាទមានក្បូរក្បាច់រចនានេះស្អាតចឹងណាខ្ញុំចង់ចែកថតចែករំលែកជូនបងប្អូនបានទស្សនាថាវាខុសប្លែកពីវត្តនៅស្រុកយើងមិនដែរបាទតោះឥឡូវទៅមើលមួយខ្ញុំតគ្នាបាទនេះគឺជាបាហីបងប្អូនបាទបាហី អាអាមែនតើបងបាទមានអូបាច់រចនាណែបងបាទអត់ទឹកណែកាមេរ៉ាទៅទៀតមកនេះគឺអត់ទឹកអឺមានត្រីច្រើនបងបាទមុតឡើងពេញទឹកនេះប៉ុន្តែខ្ញុំមកថតនេះរៀងថ្ងៃក្តៅដែរត្រីវាអត់មកបងបាទវាក្តៅដែរវាអត់សូវអែតតោះឥឡូវកុំឲ្យខាត់ពេលយូរបងបាទយើងទៅទស្សនាពហិនៅលើបងបាទបាទថាគោបាច់បាច់ណាល្អយ៉ាងណានេះគោមកគោអីនេះនេះមានគោអីមកសងខាងពោះយឺខាងហ្នឹងហើយបងប្អូនគ្នាបាទឥឡូវមកដល់លើពហិនេះពោះមែនតើបងបាទស្អាតមែនតើនេះរោង តោះយើងទៅមើលទៀតកណ្ដាលនេះនេះបាប5យើងទៅទៀតអូបងបាទទីស្ទៀនអាបងបាទស្លាប់ហ្នឹងខ្យល់មកលហើយស្រួលនេះខ្យល់បក់ល្វិចល្វិចមកលហើយចាក់ស្រួលមកតោះបងបាទយើងទៅលើទៀតជាន់ខាងលើខាងលើស្អាតមែនតើ ស្បែកសស្អាតដែរបាញ់ទៅសអវត្តនេះខាងពេញនោះបានឡើងទៅឡើងអងបាញ់ទៅមុខទៀតអូបាញ់ទៅស្អាតតែនេះបងស្អាតវាណាវាស្អាតណាស់នេះ បាទបងបាទនេះបុកបាច់នៅលើទ្វារនេះយើងបុកបាច់ស្អាតនៅខាងលើនោះសិតតែរូបព្រះពុទ្ធហើយនឹងនេះបងបាទនេះទៅសល់ខាងមកគូពីរគូស្អាតមែនតើហើយចំណែកជើងសងបងបាទជើងសងអាហើយមានគ្រប់ទៅលើមានគ្រប់ទៅលើគ្រប់ជើងកសទៅទីសាញស្អាត ចូលវត្តស្អាតទាំងអស់ហ្មងហ្នឹងហើយបងប្អូនគ្នាបាទយើងចុះមកក្រមណាចុះមកក្រមខាងនេះមានដើមឈើសម្រាប់កុយលេងក្រមដើមឈើត្រជាក់ស្រួលនេះនេះផ្កាកវ៉ាន់បងបាទផ្កាកវ៉ាន់បងណាស្គាល់ផ្កាកវ៉ាន់នេះផ្កាកវ៉ាន់ដើមកវ៉ាន់តោះទៅមុខទៀតនេះផ្កាអី តោះទៀតទៀតនេះសដាមកវ៉ាន់បងណាជាក់ស្រួលណាស់ណាបាទបងបាទនេះគឺជាទ្វារចូលបាទទ្វារចូលខាងខាងនេះបាត់ហើយតោះទៅទៀតចូលទៅយាយណែបាទសួនផ្កាដើមឈើស្អាតស្អាតខ្ញុំបងបាទផ្កាស្បៃរឿងដាំនៅមុខពហិស្អាតមែនតើណានៅខាងនោះទៀតគេតំសាងសង់ធ្វើអត់ទាន់ហើយបាទទៅមុខទៀតណានៅនេះមានអីប្លែកទេបាទដូចខាងនោះដែរដើមឈើតាំងវិពណ៌ ដាំលំអអញ្ចឹងទៅនេះផ្កាផ្កាល្អណាស់អូបាទនេះបាទទៅមុខទៀតបងប្អូនបាទទៅមុខទៀតដូចនៅខាងនោះដែរមានដើមឈើលំអអញ្ចឹងទៅបាទដើមផ្កានេះអត់ស្គាល់ឈ្មោះដែរចំបៃចំប៉ាអីយ៉ាងបាទបងប្អូនអរគ្នាខាងក្រោមនេះនេះគឺជាប្រព័ន្ធលូទឹកគេបាទស្អាតភ្លឹងមែនតើបាទខាងក្រោមស្ទើរចកចកខៀវខៀវហើយខាងនេះខាងនេះវត្តមានដើមឈើសម្រាប់អង្គុយលេទៅតើនេះដើមកវ៉ាន់ដូចខាងនោះដែរតោះនេះស្រួលឈើកន្លែងសម្រាប់ញាតិញោមធ្វើបុណ្យហើយគាត់ចង់សម្រាប់គាត់មកសម្រាប់នៅនេះបាទត្រជាក់ស្រួលហ្នឹងទៅបាទបាទអ្នកគ្នាបាទវីដេអូខ្ញុំមានតែប៉ុណ្ណេះទេបាទសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្ណេះកុំភ្លេចចុច like និង subscribe អ្នកមួយផងបាទ bye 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 bye.